អូយហេតុអីក៏វាចង់កម្មចង់ពៀម្ល៉េះ ពិតជាអាណិតខ្លាំងណាស់បងប្អូនអើយមិនថាកូនក្មេងចាស់ជរាសិស្សសាលាទៅតាមព្រំដែនកម្ពុជាថៃមានបានរៀនសូត្រអីទេបងប្អូនណាពួកអាចោលសៀមនេះវាឆ្លៀនពៀនដល់យើងមិនដឹងខ្លួនមកវាមកបាញ់ប្រហារយើងទាំងយើងមិនដឹងខ្លួនតែម្ដងវាមិនបានត្រៀមមុនទេអ្វីដែលវាថាប្រាប់យើងសឡុតយើងគម្រាមយើងគឺវាអត់ធ្វើទេពេលដែលយើងភ្លេចខ្លួនតែបន្តិចវាចាប់ផ្ដើមវាយប្រហារមកកម្ពុជា វាវាយប្រហារវាចោតកម្ពុជាថាអ្នកបាញ់សម្លាប់វាទៀតវាបាញ់សម្លាប់គ្នាវាទៀតបាញ់ទៅលើពួកវាមុនទៀតយីពួកអាសន្តានចោលចឹងបានចាស់បុរាណនិយាយពួកអាកពូចោលសៀមមិនខុសមែនតែគាត់ដាក់តាំងពីបរមបុរាណមកថាអាសន្តានចោលអាពូចោលសៀមនេះវាល្បិចច្រើនណាស់វាមកវាយលោកយើងពេលដែលយើងមិនដឹងខ្លួនដល់ប៉ុណ្ណោះបាទពេលដែលយើងដឹងមុនក៏វាមិនហ៊ានទេពេលដែលយើងកំតាន់បានត្រៀមអីគឺថាវាសុខសន្តិភាព ហើយគេចាប់ផ្ដើមវាយហើយយើងព្យាយាមអត់ធ្មត់រំលងមិនយើងគោរពនៅបទឈប់បាញ់យើងមិនរំលោភបទឈប់បាញ់ទេប៉ុន្តែពួកវានៅតែសន្តិភាពអត់មានទេបាទគឺមានតែកំទេចកម្ពុជាឲ្យខ្ទេចឲ្យរៀបអើយការអត់ធ្មត់មិនដឹងដល់ពេលណាទេហើយមកដល់ម៉ោងនេះពេលនេះបងប្អូនទាំងអស់គ្នាតាំងពីព្រឹកមកដល់ម៉ោងនេះម៉ោង10ជាងនេះគឺនៅតែបន្តផ្លោងមករហូត ហើយកម្ពុជាយើងអត់ទាន់បានប្រើអាវុធធុនធំទៅវិញទេតែវាចោទកម្ពុជាថាយើងបាញ់អាវុធធុនធំទៅវាវិញប៉ុន្តែអ្វីដែលសំខាន់គឺយើងតបតដោយអាការដើម្បីការពារខ្លួនប៉ុណ្ណោះបាទគឺពួកវាចូលមកគឺយើងត្រូវតែបាញ់មិនឲ្យចូលដាច់ខាតអាវុធធុនធំធំគឺយើងមិនតាមបានប្រើទេមួយទៀត F16 វាមានព័ត៌មានខ្លះតម្លាក់គ្រាប់មានព័ត៌មានថាខ្លះមិនតាន់តម្លាក់គ្រាប់ទេប៉ុន្តែអ្វីដែលខ្ញុំសរុបន័យមកគឺបាទបានតម្លាក់គ្រាប់ដូចជាស្រេចហើយបាទតំបន់ប្រជាពលរដ្ឋមួយចំនួននិងតំបន់ប្រទេសទាហានមួយចំនួន F16 វាកំពុងតលេងដល់កតម្លាក់ក្រឹមក្រឹមមកដល់ម៉ោងនេះ11ជិតម៉ោង12នេះគឺនៅតែបន្តផ្លោងមកគ្រប់ពេលតែម្ដងបាទអញ្ចឹងសូមជ្រាបជាព័ត៌មានប៉ុណ្ណេះបងប្អូនទាំងអស់គ្នាមានអ្វីបន្ថែមខ្ញុំនឹងចែករំលែកព័ត៌មានបន្តជូនបងប្អូនទាំងអស់គ្នាអរគុណជម្រាបលា។